យខ្លួនខ្សែជន់ជីវ៉ាអោះអោមកជ្រៀកកំណាជ្រៀកជាផ្ដិចមិនណាយករណាអសូមេតមបត្រាខ្ញុំផងថាអេរីបត្រាខ្ញុំជីវិតជាប់ដំម៉ែកូនរងតាមព្រះស្រាំទ្វេដងពុកសុំមេកងយកសពកប់ទុកទេកុំរៀមពុកចាប់ទុកកន្លងត្រីយ៉ាងក្រែងវាក្រាំងទៀលផងចោលដំណើរទាំងដងសំដីមេកងស្ទើរទ្រមមកឲ្យមិនបានណាហើយមកអើយចិត្តពុកដូចដែរហេតុអ្វីក៏ផ្លែកពុកទុនម្លេះថ្លៃដាក់ពីស្លាប់បុតស្ទើផុតចោលខ្សៃហត់រហាយគ្មានថ្ងៃស្រាក់ស្រានកូនស្លាប់ប្តីប្រោតកុំសត់កូនអើយចាប់តែម្ដាយហើយម្ដេចឡើយមិនបានណាព្រោះនៅសុខុមជុំលងអើវសាកូនបាយចែកឋានអប្រុសកូនញោមមិនបានស្គាល់ព្រះនៅសំពះពុកម៉ែសូមផ្ញើបុណ្យផងដល់បងប្រុសស្នេហ៍សូមប្រងឲ្យលឹងខែលោកពុកអ្នកម៉ែថែអូនគួយផងហើយI'm not afraid to die.
ទំនុកសោកសៅកូនចាប់ជាតិទៅណាពៅនួនដល់អំជាលៃមេមត់ចាំកំសត់រីនដីសោកដាខៀនសរីនអើងកងើកំសត់កូនណាឆ្លើយកុំម៉ែផងសម្រេចសម្រងមេមត់មេមងអន្តរអូអូមនុស្សស្លែងខ្ញុំសែនចុកបែកន្លែងសពកូនសតកូនពុកកូនម៉ែបានសួរគ្រប់គ្រប់ជាតិអើហើយទឹកណែម៉ែពុកចាជាទំនុករៀបរាប់ទុកកម្មទូសពកូនស្មួតជាង34ឆ្នាំពុកម៉ែប្រចាំត្រាំទុកបងស្បាដាក់បាត់ធ្វើបនបញ្ជូនកោសលដល់សែនកំសត់បត់មីងម្ដាយអើអហោសិកម្មកុំអោយសល់ឡើយសម្រាប់ម៉ែជាតិក្រោយកូនចាប់ជាតិហើយសុខតិមភពហើយគ្រប់ជាតិហើយជាតិថ្មីថ្ងៃនេះគឺជាខួប40ឆ្នាំនៃការជួបគ្នាឡើងវិញរវាងខ្ញុំនិងភរិយាខ្ញុំ24កុម្ភៈ1979 24កុម្ភៈ2019បាទកាលពីលើកមុនខ្ញុំបានសរសេររៀបរាប់ត្រួសត្រាសមួយចំនួនរួចហើយលើកការជួបហើយព្រាត់ព្រាត់ហើយជួបលើកនេះខ្ញុំខំសរសេរបំពេញបន្ថែមនៅរឿងរ៉ាវបន្ទាប់ពីកូនប្រុសកំសត់បានស្លាប់យ៉ាងវេទនាកាលពីថ្ងៃទី10ខែវិច្ឆិកាឆ្នាំ1976ហើយដែលខ្ញុំបានសរសេរនៅអត្ថបទមួយមានចំណងជើងថាការឈឺចាប់ដែលមិនអាចបំភ្លេចបានខ្ញុំគួររំលឹកថាបន្ទាប់ពីមិនអាចសុំការអនុញ្ញាតពីមេបញ្ជាការឃោឃៅដើម្បីយកសពកូនទៅកប់និងនៅថែទាំភរិយាដើម្បីទៅដែលទៅសម្រាលកូនបានខ្ញុំត្រូវបង្ខំចិត្តធ្វើដំណើរជាមួយមេបញ្ជាការរូបនេះទៅឃុំពីមជាលៀងស្រុកត្បូងឃ្មុំពេលនោះគេបង្កើតជាស្រុក
ៀមជីលៀងយើងសម្រាប់នឹងធ្វើការនៅទីនោះមួយយប់និងមួយព្រឹកពេលរសៀលយើងបានធ្វើដំណើរត្រឡប់មកអង្គភាពវិញដោយឆ្លងកាត់តាមមន្ទីរពេទ្យស្រុកមេមត់ដែលភរិយាខ្ញុំកំពុងសម្រាកនៅទីនោះក្នុងពេលធ្វើដំណើរខ្ញុំបានខិតខំសុំមេបញ្ជាការរូបនេះជាថ្មីម្ដងទៀតដើម្បីបាននៅមើលថែរក្សាភរិយារបស់ខ្ញុំតែសំណើដដែលចម្លើយក៏ដដែលដែរដែលធ្វើឲ្យខ្ញុំស្ទើរតែទ្រាំលែងបានបំរុងដកកំភ្លើងបាញ់ក្បាលឲ្យចង្រៃនេះប៉ុន្តែការអត់ធ្មត់គឺជារឿងចាំបាច់ដើម្បីធានាដល់ការរស់រានមានជីវិតសម្រាប់ការតស៊ូមួយដែលខ្លួនបានរៀបចំបណ្ដាញសម្ងាត់មួយចំនួនរួចមកហើយម៉ោងប្រមាណជាង4ល្ងាចថ្ងៃទី11ខែវិច្ឆិកាឆ្នាំ1976ពេលម៉ូតូខ្ញុំមកដល់មន្ទីរពេទ្យខ្ញុំឈប់ម៉ូតូដោយមិនចាំបាច់សុំច្បាប់ព្រោះខ្ញុំជាអ្នកជិះស្រាប់ខ្ញុំដើរទៅបន្ទប់ដែលភរិយាខ្ញុំសម្រាកពីនិតឃើញរ៉ានីហើមខ្លួនហើយដោយសាររ៉ានីជាគ្រូពេទ្យឈ្មោះស្រាប់គាត់បានប្រាប់ខ្ញុំថាអាចនៅសល់សុខដែលពេទ្យទម្លាក់មិនអស់ពីអ្នកប្តីប្រពន្ធយើងពុំមានអ្វីក្រៅពីមើលមុខគ្នាដោយទឹកភ្នែកនោះទេគឺទឹកភ្នែកអាណិតនិងស្ដាយកូនដែលស្លាប់ទៅទឹកភ្នែកដែលមិនបាននៅថែទាំភរិយាដែលទើបឆ្លងទន្លេតែរ៉ានីហាក់ដូចជារឹងប៉ឹងជាងខ្ញុំនិងយល់ពីការងារដែលខ្ញុំត្រូវធ្វើទោះខ្ញុំមិនដែលប្រាប់នាងក៏ដោយខ្ញុំចាក់ចេញទាំងទឹកភ្នែកហើយក៏មិនបានសួររកទីហើយក៏មិនបានសួររកទីកន្លែងដែលគេកប់សាកសពកូនខ្ញុំដែរពេលត្រឡប់ទៅដល់អង្គភាពវិញខ្ញុំក៏បានយករឿងនេះទៅជម្រាបប្រធាននយោបាយនៃអង្គភាពដែលគាត់ជាមនុស្សចិត្តបុណ្យម្នាក់គាត់បានអនុញ្ញាតឲ្យខ្ញុំយករ៉ានីទៅព្យាបាលនៅអង្គភាពដែលបោះទីតាំងនៅភូមិកោះថ្មឃុំទន្លូងស្រុកមេមត់ពេលនេះគេបង្កើតជាស្រុកត្រមូងព្រឹកថ្ងៃ12ខែវិច្ឆិកាឆ្នាំ1976ខ្ញុំខិតខំទៅមន្ទីរពេទ្យតាំងពីមេឃមិនទាន់ភ្លឺដើម្បីនាំយករ៉ានីមកកាន់អង្គភាពពិតជាសំណាងសម្រាប់រ៉ានីដែលខ្ញុំបាននាំនាងមកឲ្យឈ្មោះបូរាណកាយទម្លាក់សុកចេញទាន់ពេលបើពុំនោះទេនឹងទៅជាក្រឡាភ្លើងនិងឈានដល់ស្លាប់មិនខានពេលនោះទោះបីជាលំបាកតែខ្ញុំបានមើលថែទាំរ៉ានីដោយផ្ទាល់ដៃខ្ញុំមើលថែទាំនិងបំរើរ៉ានីដូចថែទាំម្ដាយចាស់មិនត្រឹមតែបាយទឹកទេសូមបីតែសំលៀកបំពាក់ក៏ខ្ញុំត្រូវបោកគក់ជូនគាត់ដែរខ្ញុំបានបំពេញមុខងារជាប្តីយ៉ាងពិតប្រាកដខ្ញុំខ្លាចជាអ្នកចេះផ្សំថ្នាំខ្មែរដើម្បីសុខភាពរបស់ភរិយាអ្វីអ្វីគ្រប់យ៉ាងខ្ញុំត្រូវធ្វើដោយផ្ទាល់ដៃប្រហែលជាងកន្លះខែខ្ញុំតែងលួចអាណិតប្រយមអាណិតប្រពន្ធដែលខំមកតាមប្តីដោយលំបាកវេទនាតែខ្ញុំមិនចង់ឃើញទឹកភ្នែករ៉ានីទេដូចនេះបានជាខ្ញុំមិននាំគាត់និយាយឬរំលឹកពីរឿងកូនស្លាប់ឬរឿងណាដែលមិនសប្បាយចិត្តនោះឡើយទោះបីជាជួបការលំបាកតែនេះជាលើកដំបូងដែលខ្ញុំបានរស់នៅជាមួយរ៉ានីលើសពីមួយសប្តាហ៍បន្ទាប់ពីរៀបការហើយមកដល់ខែមករាឆ្នាំ1977រ៉ានីមានផ្ទៃពោះសារជាថ្មីម្ដងទៀតដែលខុសជាមួយបំណងប្រាថ្នារបស់ខ្ញុំព្រោះមិនគួរមានកូនក្នុងកលៈទេសៈបែបនេះទេខ្ញុំបានត្រៀមខ្លួនរួចហើយដើម្បីវាយពួកពលពតក្នុងពេលដែលភរិយាខ្ញុំមានផ្ទៃពោះ
ប្រសិនជាការប្រយុទ្ធកើតឡើងតើប្រពន្ធនិងកូនខ្ញុំទៅជាយ៉ាងណាខ្ញុំចង់រស់នៅជាមួយភរិយាខ្ញុំតែខ្ញុំមិនចង់ឃើញភរិយានិងកូនខ្ញុំមានគ្រោះថ្នាក់នៅពេលការប្រយុទ្ធគ្នាកើតឡើងខ្ញុំបានទៅសុំប្រធាននយោបាយអង្គភាពដើម្បីបញ្ជូនរានីទៅធ្វើការនៅមន្ទីរពេទ្យកងទ័ពដែលមានទីតាំងនៅភូមិសំរោងឃុំដាស្រុកមេមត់ឃ្លាតពីអង្គភាពខ្ញុំជាង30គីឡូម៉ែត្របែកគ្នាលើកមុនត្រូវបានអង្គការជាអ្នកបំបែកតែបែកគ្នាលើកនេះខ្ញុំជាអ្នករៀបចំដោយខ្លួនឯងដើម្បីត្រៀមលក្ខណៈសម្បត្តិវាយពួកបនបលៃពូចសាសពលពតខ្ញុំជួបរានីចុងក្រោយគឺនៅថ្ងៃ8ខែមិថុនាឆ្នាំ1977គឺមុន2ថ្ងៃដែលខ្ញុំចាកចេញដើម្បីដឹកនាំចលនាតស៊ូវាយពួកពលពតខ្ញុំបានសម្រេចចិត្តច្បាស់លាស់ហើយតែខ្ញុំមិននិយាយប្រាប់រានីនោះទេការមិននិយាយប្រាប់មិនមានន័យថាខ្ញុំមិនទុកចិត្តភរិយាខ្ញុំនោះឡើយតែបញ្ហាសំខាន់គឺខ្ញុំមិនចង់ឃើញទឹកភ្នែកភរិយាខ្ញុំហូរស្រក់មកមិនចង់ឲ្យភរិយាខ្ញុំទទួលរងការវាយប្រហារខាងផ្លូវចិត្តភ្លាមៗសម្រាប់រឿងមួយដែលមិនទាន់កើតឡើងនៅឡើយនោះទេមុនពេលចាកចេញខ្ញុំមិនសម្រក់ទឹកភ្នែកឲ្យរានីឃើញនោះដែរថ្ងៃ20ខែមិថុនាឆ្នាំ1977ជាថ្ងៃដែលលំបាកបំផុតសម្រាប់ខ្ញុំហើយក៏ជាថ្ងៃដែលខ្ញុំចាប់ផ្ដើមយកជីវិតធ្វើដើមទុនដើម្បីសង្គ្រោះជីវិតប្រជាជនកម្ពុជាម៉ោងប្រហែល2រសៀលបន្ទាប់ពីបញ្ជាឲ្យកងទ័ពបើកជង្រុកស្រូវដើម្បីដាំបាយទទួលទានខ្ញុំបានអង្គុយសរសេរលិខិតផ្ញើឲ្យរានីការចាប់ផ្ដើមនៃលិខិតពិតជាលំបាករកពាក្យសរសេរដែលទីបំផុតខ្ញុំប្រើពាក្យថាមកដល់រានីប្រពន្ធដ៏កំសត់របស់បងនៅពេលដែលអូនអានលិខិតនេះរូបបងនៅសែនឆ្ងាយឆ្ងាយរហូតដល់រូបបងមិនដឹងថាខ្លួននៅទីណាផងទេរឿងដែលលំបាកតើត្រូវប្រាប់រានីថាខ្ញុំទៅទីណាព្រោះគ្មានអ្វីច្បាស់ទេសម្រាប់ជីវិតខ្ញុំនៅពេលនោះសរសេរលិខិតរួចត្រូវបានគេបាញ់សម្លាប់ឬសរសេរលិខិតរួចត្រូវធ្វើការប្រយុទ្ធយើងចង់ទៅទិសខាងកើតតែសភាពការបង្ខំឲ្យមកទិសខាងលិចវិញខ្ញុំសរសេរផងយំផងរហូតស្រវាំងភ្នែកទម្រាំបានលិខិតមួយច្បាប់ចំណាយពេលប្រមាណ2ម៉ោងខ្ញុំចង់រំលឹកដល់អពុទ្ធហេតុមួយដែលបានកើតនៅល្ងាចថ្ងៃ20ខែមិថុនាឆ្នាំ1977នោះម៉ោងប្រហែល4ល្ងាចបន្ទាប់ពីប្រគល់លិខិតនិងសម្ភារៈមួយចំនួនតាមរយៈនារីសាខ្ញុំឈ្មោះនឿនពេលនេះជាឧត្តមសេនីយ៍ត្រីនៃបញ្ជាការដ្ឋានអង្គរៈដើម្បីបញ្ជូនទៅឲ្យភរិយាខ្ញុំក៏សម្រាកលងលក់ដើម្បីរងចាំមិត្តខ្ញុំ4នាក់ទៀតខ្ញុំភ្ញាក់ឡើងម៉ោង8យប់ទៅហើយខ្ញុំក្រោកអង្គុយយកដៃកេះដុតចង្គៀងប្រេងកាតពេលចង្គៀងឆេះស្រាប់តែឮសំឡេងមនុស្សស្រែកចេញពីដើមជ្រៃដែលមានខ្ទមអ្នកតានៅនឹងគល់នឹងគឺនៅឃ្លាតពីផ្ទះខ្ញុំប្រហែល30ម៉ែត្រសំឡេងមនុស្សប្រុសវ័យចំណាស់ស្រែកខ្លាំងខ្លាំងថាចេញភ្លាមទៅចេញឲ្យឆាប់ស្រែកច្រើនដងនិងខ្លាំងខ្លាំងស្ទើរបែកក្រដាសទៅជាបន្ទាប់ពីសំឡេងស្រែកចប់ភ្លើងចម្រុះពណ៌មករុំខ្លួនខ្ញុំជុំចិត្តខ្ញុំស្រែកស្ទើរភ្លាត់សំឡេងឲ្យអ្នកនៅខាងក្រៅមកចូលជួយនៅពេលយុទ្ធជន3នាក់ចូលមកខ្ញុំសួរពួកគេថាអ្នកណាស្រែក
ហើយមានឃើញភ្លើងក្នុងផ្ទះឬទេពួកគេទាំង3នាក់ឆ្លើយស្រុះគ្នាថាមិនឮនិងមិនឃើញអ្វីទាំងអស់ខ្ញុំព្រឺក្បាលនិងគិតក្នុងចិត្តថាបារមីតាមថែខ្ញុំប្រាប់ឲ្យខ្ញុំចាក់ចេញហើយខ្ញុំសូមជម្រាបថាដើមជ្រៃដ៏ធំដែលមានខ្ទមអ្នកតានៅនឹងគុលធ្លាប់ឲ្យខ្ញុំឃើញពីរលើករួចមកហើយលើកទី1នៅចុងឆ្នាំ1975ខ្ញុំដេកយល់សពឃើញបរោះចំណាស់ម្នាក់យកសរងថ្មីសរងសោតថ្មីយ៉ាងស្អាតមកឲ្យខ្ញុំជំនឿមនុស្សខ្លះយល់សពបានសរងសោតគឺនឹងមានប្រពន្ធមិនបានប៉ុន្មានថ្ងៃផងខ្ញុំរៀបការជាមួយរ៉ានីលើកទី2ភ្លើងហោះចេញពីដើមជ្រៃកាត់ដំបូលផ្ទះខ្ញុំជះពន្លឺចូលមកក្នុងផ្ទះពេលយប់នោះហើយដែលរ៉ានីក្អួតចង្អោចាញ់កូននៅខែមករាឆ្នាំ1977គឺកំណើតម៉ណែតនេះហើយការព្រាត់គ្នានាថ្ងៃ20ខែមិថុនាឆ្នាំ1977គឺជាការព្រាត់គ្នាដោយមានសង្ឃឹមតិចតួចណាស់ថានឹងបានជួបគ្នាវិញទឹកភ្នែករាប់ម៉ឺនសែនលានដំណក់ហូរមកជាមួយការឈឺចាប់ដែលមិនអាចរៀបរាប់បានតែទឹកភ្នែកនេះហើយដែលជួយពង្រឹងស្មារតីខ្ញុំឲ្យប្រឹងតស៊ូដើម្បីការរស់រានមានជីវិតរបស់ប្រជាជនកម្ពុជាប្រវត្តិតកតងនឹងការតស៊ូរំដោះជាតិមានឯកសារច្រើនហើយមិនមានការចាំបាច់ដើម្បីខ្ញុំសរសេរនៅក្នុងអត្ថបទតកតងនឹងការជួបគ្នាឡើងវិញរវាងខ្ញុំនិងភរិយានោះទេតាំងពីបែកគ្នានាថ្ងៃ20ខែមិថុនាឆ្នាំ1977រហូតថ្ងៃ24កុម្ភៈឆ្នាំ1979ខ្ញុំមិនដែលទទួលព័ត៌មានពីភរិយាខ្ញុំទេហើយប្រសិនបើបានទទួលវិញគឺសុទ្ធតែថាភរិយាខ្ញុំបានស្លាប់បាត់ទៅហើយតាំងពីថ្ងៃបែកគ្នាមកខ្ញុំមិនដែលទទួលព័ត៌មានថាភរិយាខ្ញុំនៅរស់ទេហើយកាន់តែជឿថាភរិយាខ្ញុំស្លាប់បាត់ទៅហើយនោះគឺក្រោយថ្ងៃរំដោះ7មករា1979រយៈពេលជាង1ខែខ្ញុំមិនអាចស្វែងរកឃើញឬមានព័ត៌មានពីប្រពន្ធនិងឪពុកម្ដាយក្មេកបងថ្លៃប្អូនថ្លៃខ្ញុំឡើយគឺបាត់ទាំងពូជតែម្ដងមានរឿងមួយដែលខ្ញុំគួររំលឹកគឺនៅប្រហែលពាក់កណ្ដាលខែកុម្ភៈឆ្នាំ1979ខ្ញុំយល់សប្តិឃើញរ៉ានីភរិយាខ្ញុំនៅម្ខាងព្រែកដែលមានទឹកជ្រៅមិនអាចដើរទៅរកគ្នាបានខ្ញុំកំពុងតែទៅរកទូកដើម្បីអុំទៅយករ៉ានីស្រាប់តែនាឡិការោឡើងនៅម៉ោង5ភ្លឺធ្វើឲ្យខ្ញុំភ្ញាក់ពីដេកដាច់យល់សប្តិអស់ខ្ញុំភ្ញាក់ឡើងអង្គុយយំហើយក៏មិនអាចរកការពន្យល់ពីការយល់សប្តិនេះថារ៉ានីនៅស្លាប់នៅរស់ឬស្លាប់ការសប្បាយរីករាយសម្រាប់ការរំដោះប្រជាជនពីរបបប៉ុលពតមិនទាន់បានបញ្ចប់ទឹកភ្នែកខ្ញុំនៅឡើយប្រសិនបើប្រពន្ធខ្ញុំស្លាប់តើគាត់ស្លាប់នៅទីណាស្លាប់ដោយជំងឺឬស្លាប់ដោយគេសម្លាប់តើកូនរបស់ខ្ញុំគេកើតមកពេលភរិយាខ្ញុំមុនពេលភរិយាខ្ញុំស្លាប់ឬស្លាប់ទាំងមានផ្ទៃពោះប្រសិនកូនខ្ញុំកើតហើយតើគេប្រុសឬស្រីតើគេនៅរស់ឬស្លាប់ប្រសិនបើកូនខ្ញុំនៅរស់តើគេនៅទីណាសំណួរជាច្រើនបានធ្វើឲ្យខ្ញុំហូរទឹកភ្នែកដោយការឈឺចាប់លងាចថ្ងៃ24ខែកុម្ភៈឆ្នាំ1979ខ្ញុំកំពុងធ្វើការនៅក្រសួងការបរទេសនៅមាត់ទន្លេស្រាប់តែរដ្ឋមន្ត្រីក្រសួងសុខាភិបាលនូបេងបានទៅប្រាប់ខ្ញុំថាប្រពន្ធនិងកូនព្រមទាំងប្អូនស្រីខ្ញុំមកដល់ផ្ទះហើយខ្ញុំមិនជឿទាល់តែសោះព្រោះករណីបែបនេះមាន2លើករួចមកហើយលើកទី1មានស្ត្រីអាយុប្រហែលម្ដាយខ្ញុំបានមកជួបខ្ញុំហើយប្រាប់ខ្ញុំថា
គាត់ជាប្រពន្ធតារដ្ឋមន្ត្រីការបរទេសគាត់ប្រើឲ្យខ្ញុំទៅហៅប្តីគាត់មកជួបគាត់តាមពិតគាត់ច្រឡំព្រោះប្តីគាត់មានឈ្មោះដូចខ្ញុំដែរលើកទី2នៅក្រសួងការបរទេសស្ត្រីម្នាក់ទៀតក៏មករកប្តីគាត់ដែរខ្ញុំមកជួបគាត់ហៅគាត់ថាក្មួយហើយសុំចូលទៅជួបរដ្ឋមន្ត្រីពេលនោះខ្ញុំប្រាប់គាត់ថាខ្ញុំនឹងហើយជារដ្ឋមន្ត្រីគាត់ខឹងខ្ញុំយ៉ាងខ្លាំងហើយស្រែកលោឡាទាល់តែខ្ញុំបើកឡានចេញពីក្រសួងមិនដឹងថាគាត់ទៅណាទេដោយសារមានរឿងមិនពិតផ្សំរួមផ្សំថាមានទាំងកូននិងប្អូនទៀតខ្ញុំអត់ជឿតែម្ដងតែយ៉ាងណានៅម៉ោងប្រមាណ5ល្ងាចហើយខ្ញុំក៏មកផ្ទះជារឿងរំភើបណាស់ចុះពីឡានភ្លាមខ្ញុំក៏លេចឃើញរ៉ានីប្រពន្ធខ្ញុំមុនគេបន្ទាប់ពីបន្ទាប់ទៅឃើញប្អូនស្រីខ្ញុំនិងក្មេងប្រុសម្នាក់ប្រពន្ធខ្ញុំប្រាប់ខ្ញុំទាំងទឹកភ្នែកថានេះហើយជាកូនប្រុសយើងខ្ញុំខំទៅស្រវាពរកូនតែកូននេះបែរជាគិតចេញទៅអោបម្ដាយហើយស្រែកយំតាមពិតភរិយាខ្ញុំនិងក្រុមគ្រួសារបានសងំលាក់ខ្លួនរើសគួរស្រូវនៅស្រុកត្បូងឃ្មុំព្រោះសភាពការពេលនោះច្របោកច្របល់ពេកមិនទាន់ហ៊ានចេញមុខនៅឡើយភរិយាខ្ញុំបានទទួលដំណឹងថាខ្ញុំនៅរស់ជារៀងរហូតមកតែដើម្បីសេចក្តីសុខនាងសុខចិត្តលាក់ខ្លួនទ្រាំទ្រជាមួយការលំបាកមួយរយៈទៀតការជួបជុំឡើងវិញរវាងខ្ញុំនិងភរិយាខ្ញុំបានបញ្ចប់ស្ថានភាពពោះម៉ាយនិងមេម៉ាយដែលរូបខ្ញុំមានឈ្មោះជាពោះម៉ាយជាបរោះពោះម៉ាយឯរ៉ានីមានឈ្មោះថាជាមេម៉ាយកូនមួយមណែតកូនប្រុសខ្ញុំហៅខ្ញុំថាពូរយៈពេល2ខែដោយសារតែគេមិនដែលមានឪពុកសម្រាប់ហៅនៅពេលមណែតព្រមហៅខ្ញុំថាពុកបានប្រមាណថ្ងៃខ្ញុំនិងភរិយាខ្ញុំមានរឿងអកុសលកើតឡើងម្ដងទៀតគឺភរិយាខ្ញុំរលូតកូននេះជាកំហុសរបស់ខ្ញុំដែលមិនបានរែកទឹកដាក់ពីងនៅភ្នំពេញពេលនោះពុំទាន់មានទឹកម៉ាស៊ីនប្រើប្រាស់ទេយើងត្រូវរកធុងទៅអូសទឹកនៅទន្លេមេគង្គហើយយកមករក្សាទុកនៅពីងខាងក្រោមផ្ទះនឹងត្រូវរកប៉ោតរែកឬយួរមកដាក់មកចាក់ក្នុងពីងនៅបន្ទប់ទឹកខ្ញុំតែងធ្វើកិច្ចការនេះជាប្រចាំតែថ្ងៃមួយប្រញាប់ទៅធ្វើការមិនបានដងទឹកដាក់ពីងប្រពន្ធខ្ញុំខំទៅខំយួរទឹកមកចាក់បំពេញពីងទើបធ្វើឲ្យកូនចិត្ត2ខែនេះរលូតសោកនាដកម្មគ្រួសារខ្ញុំគ្រាន់តែជាផ្នែកតូចមួយនៃសោកនាដកម្មរបស់ប្រជាជនទូទាំងប្រទេសដែលក្រុមគ្រួសារភ័យច្រើនលំបាកវេទនានារីព្រាត់ប្រាស់លើសគ្រួសារខ្ញុំច្រើនដងទៅទៀតសូមកុំឲ្យរឿងឈឺចាប់កើតឡើងលើទឹកដីកម្ពុជាតទៅទៀតសរសេរព័ត៌មានញាជួនភរិយាជាទីណាស្រឡាញ់បញ្ហាពេលនេះយ៉ាត្រេះហើយកណ្ដាញ់សូមអូនណាស
សំឡាញ់អូនណាអូនណាអត់ទោះងាយឲ្យប្តីណាហេអីអត់ទោះងាយឲ្យប្តីណាដើមដង្ហើមដង្ហក់ទឹកភ្នែកចាប់ស្រក់ដកដើមអើយអក្រាខ្ញុំយំម្នាក់ឯងកន្លែងអើយអនុសាមកនឹងអើយកូននិថាមកនឹងកូននិថានឹកគ្រាប្រក្រដៃអើយអ្នកគ្រៀងប្រក្រដីណាអើយមកតរានីប្រពន្ធណាយកំសត់របស់ផងមួយគត់កបកលាយរយ៉ាណៃពីលអានសម្ពុតកុំស្លុតណាចិត្តអីពីលនេះណារូបប្តីអូនណាអូនណានៅឆ្ងាយកន្លងហើយនៅឆ្ងាយអើយកន្លងហើយរហូតដល់រូបផងក៏មិនបានថាលួនប្រាងរៀមរានៅទីយ៉ាងណាវាលវត្តវល់យល់ហើយលួនល្អងជីវិតណាយរបងបងជីវិតរបងបងលើអ្នកណាយសងព្រេងហើយលើអ្នកណាយសងព្រេងពេជ្រពិបាករកបំផុតសរសេរសម្បត្តិស្ទើរស្លុតណាយវង្វេងភពភាពទៀងទាត់ភពពតណាយស្ដាំឆ្វេងពិបាកណាយនឹងខ្លែងអូនអូនណាប្រាប់អូនណាយឲ្យច្បាស់ឲ្យច្បាស់
ដែលខ្ញុំចាំបានហើយខាងឡើងនឹងប្រដាំងស៊ីមកមានវាញាយត្រង់ខ្លាំងណាប៉ុន្តែអើយដើមដាំងប៉ុន្តែដើមដាំងដោយស្នាមទឹកប៉ុណ្ណេះញ៉ាហេអើយដោយស្នាមទឹកប៉ុណ្ណេះញ៉ាបញ្ញាចប់ត្រឹមឃ្លាលាដើមបីជួបហើយគួបគួបរៀបរាប់មកឲ្យវែកញែកបង្កប់អត្តន័យលាញដឹកងើទឹកសង្ឃឹមឲ្យរំលែកញាសង្ឃឹមរំលែកញាចែកនឹងអស់ហើយសង្ឃឹមហើយចែកនឹងអស់ហើយសង្ឃឹមណាហើយសោះសេពីមាត់ក្លងព្រាប៉ុណ្ណឹងសេចក្ដីមកសេចក្ដីរំពឹងអាយគូផ្ទឹមដើមបីភរិយាមានក្តីសង្ឃឹមណាអនុញ្ញាតយោញឹមអនាគតញញឹមជួបយមឲ្យប្តីកូនណាហើយជួបយមឲ្យប្តីកូនណាThank you.
ន្តែផ្ដែផ្ដឹងបើថាបងនៅឆ្ងាយរូបកាយបងនឹងហើយដឹងណែនេះThank you.
ជាងស្ដែងLet me